太慢了吧，你能手势脚吗？我想着得把这罪名坐实才行。昨天谁在那边？小姐，住手！我家寒白哥哥才不是木头呢，我家寒白哥哥武功天下第一。បាទជម្រាបសួរទាំងអស់គ្នាជួបគ្នាជាមួយនឹងរឿងថ្មីបន្តទៀតហើយដែលរឿងមួយនេះគឺមានចំណងជើងថាអ្នកបំបែកក្តីវ័យក្មេងភាគទី1ជម្រាបជូនជាមុនថានៅក្នុងរឿងនេះគឺតួអង្គឯកគឺសុទ្ធតែជាតួប្រុសទាំងពីរអ្នកតែម្ដងគេអត់សូវនិយាយអំពីរឿងមនោចេតនាស្នេហារវាងតួប្រុសតួស្រីអីទេគឺផ្ដោតទៅលើទំនាក់ទំនងមនោសញ្ចេតនាមិត្តភាពរបស់តួប្រុសនិងតួប្រុសវិញហាក់ដូចជារឿង World of Honor ឬក៏រឿង The Anthem ឯដូចគ្នាចឹងដែរបើអ្នកទាំងគ្នាធ្លាប់មើលរឿងទាំងពីរនោះប្រកាសជាដឹងហើយក៏ប៉ុន្តែមិនមែនបានន័យថាអត់មានតួស្រីនោះទេគឺមានដូចគ្នាលើសពីនឹងទៅទៀតនោះគឺមានតួស្រីពីរនាក់បានដើរតាមកំឡោះទាំងពីរនឹងដើម្បីស៊ើបអង្កេតបំបែករឿងក្តីជាមួយនឹងគ្នាណាមានទាំងពីរអ្នកគ្រប់ត្រួតមានទាំងពីរឃាតករចង់ដឹងថាសាច់រឿងបង្កប់នៅការអាចកំបាំងយ៉ាងម៉េចល្អមើលយ៉ាងម៉េចហើយជាពិសេសវិញតួប្រុសទាំងពីរដែលសង្ហាសង្ហានឹងគាត់មានស្នាដៃក្នុងការសម្ដែងល្អប៉ុណ្ណាមកទស្សនាការសម្ដែងដូចតទៅដំណើរសាច់រឿងបានចាប់ផ្ដើមឡើងជាមួយនឹងទិដ្ឋភាពនៃហេតុការណ៍ដ៏អាក្រក់មួយដែលមានមនុស្សស្លាប់នៅឯមាត់ច្រកទ្វារចូលក្រុងដែលមានបុរសអ្នកយាមពេលយប់នឹងបានស្រែកប្រកាសថាគឺមានខ្មោចស៊ីមនុស្សកាលពីយប់មិញដែលនៅទីនោះគឺមានរទេះអ្នកសម្ដែងហ៊ីមួយក្រុមបានចោតចោលហើយនៅក្នុងរទេះគឺប្រឡាក់ទៅដោយឈាមទាំងអស់ក្រុមកងសន្តិសុខរបស់សាលាស្រុកកំពុងតែធ្វើការឡោមព័ទ្ធទីនោះដើម្បីពិនិត្យមើលភស្តុតាងព្រមពេញនោះស្រាប់តែមានបុរសសង្ហាម្នាក់បានដើរចូលមកជាមួយនឹងអ្នកបម្រើរបស់គាត់ម្នាក់ដោយគ្មានការអនុញ្ញាតទៅក្រុមសន្តិសុខក៏បានហាមឃាត់នៅពេលនោះអ្នកបម្រើគាត់មានឈ្មោះថាចៅយីងគាត់បានទៅស្ដីបន្ទោសទៅកាន់ក្រុមសន្តិសុខថាម៉េចអត់ស្គាល់អ្នកកំឡោះដែលជាអ្នកប្រុសរបស់យើងមានរូបសង្ហាកំពុងតែដើរចូលនឹងទេមែនដែរឬអត់ទេសន្តិសុខថាត្រូវឲ្យអ្នកប្រុសបងឯងជាណាចៅយីងថាកាលពីឆ្នាំទៅអ្នកប្រុសរបស់ខ្ញុំដោះស្រាយរឿងក្តីដ៏លំបាកមួយប្រើចំណាយពេលតែមួយថ្ងៃទេហើយកាលពីប្រហែលខែមុនរឿងក្តីដ៏លំបាកមួយដែលសាលាស្រុកពូលោកនឹងដោះស្រាយមិនបានអ្នកប្រុសរបស់ខ្ញុំចំណាយពេលតែកន្លះថ្ងៃទេដោះស្រាយបានហើយកងសន្តិសុខឈរស្ដាប់ឡើងចំហមាត់ឡើងចង់ភ្លឹកដុំដុំប៉ុន្តែនៅចុងបញ្ចប់គាត់ក៏សួរសរុបសេចក្តីថាអឺឥឡូវនឹងលមុំនិយាយបានហើយថាអ្នកប្រុសរបស់យកឯងនឹងគឺជាអ្នកណាគេនៅពេលនោះតួប្រុសរបស់យើងគាត់ក៏បាននិយាយថាខ្ញុំគឺស៊ូឆឹងស៊ីកំឡោះសង្ហាងាកបោយ៉ាងញឹមស្រស់ស្អាតខ្លាំងមែនទែនគាត់កំពុងតែពិនិត្យទៅលើរទេះដែលពោពេញទៅដោយឈាមនឹងនៅពេលនោះសាច់រឿងក៏គេបានបង្ហាញអំពីទិដ្ឋភាពកាលពីយប់នៅពេលដែលអ្នកដើរយាមយប់នឹងបានប្រទះឃើញគឺអំឡុងពេលដែលគាត់កំពុងតែយាមនៅក្នុងវេនយប់របស់គាត់គាត់បានប្រទះឃើញរទេះដែលគេចតចោលនៅពេលដែលគាត់បានដើរទៅពិនិត្យនោះស្រាប់តែមានផ្សែងខ្មៅមួយមានរូបរាងដូចជាក្បាលខ្មោចចឹងបានហក់ត្របាក់គាត់ធ្វើឲ្យគាត់នឹងនៅភ័យមិនទាន់បាននោះទេស្ទើរតែវង្វេងវង្វាន់ទៅហើយឆឹងស៊ីបានចូលទៅមើលក្នុងរទេះដែលពោពេញទៅដោយឈាមនឹងក៏ប្រទះឃើញមានកណាត់សុតមួយសន្លឹកដែលមានរូបគំនូរនៅលើនោះចឹងហើយគេក៏បានយកវាលាក់ទុកបន្តែក្រោយមកក៏មានដាវមួយហោះសម្ដៅទៅកាន់ឆឹងស៊ីដែលនោះគឺជាដាវរបស់មេកងកំឡោះសង្ហារបស់យើងមានឈ្មោះថាស៊ុយហានប៉ាយទាំងពីរអ្នកក៏បានប្រយុទ្ធគ្នាទៅវិញទៅមកដែលមើលទៅស្នាដៃរបស់ពួកគេនឹងដូចជាស្មើដៃគ្នានោះទេនៅពេលហ្នឹងក៏មានហ្វេនរបស់ស៊ុយហានប៉ាយម្នាក់ដែលនាងគឺជាកូនស្រីរបស់លោកចៅហ្វាយស្រុកមានឈ្មោះថាឈូហានឈីងនាងកំពុងតែបាច់ផ្កាអបអរទៅកាន់ស៊ុយហានប៉ាយកំឡោះសង្ហារបស់គាត់ដែលនាងស្រែកថាលបងហានប៉ាយគឺពិតជាសង្ហាខ្លាំងណាស់គេមានហ្វេនរបស់គេទៀតហ្វេននេះហ្វេនផ្កាប់មុខតែម្ដងហើយស៊ូឆឹងស៊ីជាមួយនឹងស៊ុយហានប៉ាយបន្តពីប្រយុទ្ធគ្នាបានមួយសបកទៅឃើញថាក្បាច់គុនរបស់ពួកគេទាំងពីរនាក់ហាក់ដូចជាបហាបហែលគ្នានឹងទេនៅពេលនោះចៅយីងដែលជាអ្នកអំរារបស់ឆឹងស៊ីនឹងបានរត់មកកាត់មុខហើយនិយាយថាអ្នកប្រុសកំខ្លាយចាំខ្ញុំការពីអ្នកប្រុសតែមួយអព្រិចភ្នែកក្រោយមកនោះពួកគេទាំងពីរនាក់ក៏ត្រូវបានក្រុមកងសន្តិសុខវាយឡើងប៉លមុខតែម្ដងមេកងហានប៉ាយក៏បានចាប់យកពួកគេទាំងពីរនាក់ទៅឃុំទុកនៅក្នុងមន្ទីរឃុំឃាំងដោយសារតែពួកគេបានខ្លាចបន្លំធ្វើជាអ្នកស៊ើបក្តីមិនតែប៉ុណ្ណោះបានទៅបំផ្លាញផុសតាងនៅក្នុងកន្លែងកើតហេតុទៀតស៊ូឆឹងស៊ីថាឯងពិតជាមិនដឹងអីមែនយើងគឺជាកំពូលអ្នកស៊ើបក្តីនៅក្នុងទីក្រុងហ្នឹងហើយចាំមើលតើស៊ើបក្តីមិនចេញទេលើក្រោយក៏មកវង្វយើងឲ្យសោះយើងមិនជួយឯងនោះទេបញ្ញត្តិស្ដាយក្រោយទៅដោយការនិយាយរបស់ឆឹងស៊ីមែនគ្រាន់តែហានប៉ាយបានទៅជួបជាមួយនឹងលោកចៅហ្វាយស្រុកភ្លាមលោកចៅហ្វាយស្រុកក៏បញ្ជាឲ្យគេទៅសុំជំនួយពីឆឹងស៊ីភ្លាមដើម្បីស៊ើបអង្កេតរឿងក្តីមួយហ្នឹងព្រោះអីស៊ូឆឹងស៊ីត្រូវបានគេស្គាល់ថាគឺពិតជាកំពូលអ្នកស៊ើបក្តីក្រៅផ្លូវការម្នាក់នៅក្នុងទីក្រុងមួយហ្នឹងមែនហើយរឿងក្តីមួយនេះគឺថ្នាក់លើរបស់គាត់បញ្ជាត្រឹមតែរយៈពេល3ថ្ងៃត្រូវរស់ស្រាយឲ្យចេញមិនដូច្នោះទេនឹងប៉ះពាល់ដល់ឋានៈលោកចៅហ្វាយស្រុកជាមិនខាននោះទេហើយនៅពេលដែលហានឈិញបានរត់ចូលទៅសួរលបងហានប៉ាយរបស់គេហ្នឹងហានប៉ាយក៏បានបញ្ញាបញ្ញាចាក់ចេញពីកន្លែងហ្នឹងទៅនៅពេលនោះហានឈិញក៏សួរទៅឪពុករបស់នាងថាពុកពុកស្ដីឲ្យលបងហានប៉ាយខ្ញុំទៀតហើយមែនអត់ទេបានជាគាត់មិនសប្បាយចិត្តអញ្ចឹងហ៎ឬមួយក៏គាត់អត់ស្រឡាញ់ខ្ញុំបានជាគាត់ប្រងើយកតោដាក់ខ្ញុំបែបហ្នឹងហ៎នៅពេលហ្នឹងលោកចៅហ្វាយស្រុកថាអឺអារឿងគេស្រឡាញ់កូនឯងឬក៏មិនស្រឡាញ់ពុកអត់ដឹងទេប៉ុន្តែពុកដឹងតែរឿងមួយបើឯងពិតជាស្រឡាញ់គេមែនចាំបញ្ចប់រឿងក្តីមួយហ្នឹងចាំពុករៀបការឲ្យឯងទាំងពីរនាក់មិនដែរសប្បាយចិត្តហើយនៅកូនអញ្ចឹងនៅពេលដែលហានប៉ាយបានទៅដោះលែងឆឹងស៊ីឲ្យនៅក្រៅឃុំឃាំងវិញនោះស្រាប់តែហានប៉ាយត្រូវបានឆឹងស៊ីបដិសេធមិនព្រមជួយនោះទេហើយគេក៏មិនចង់ចេញពីកន្លែងនឹងដែរដែលនៅពេលនោះស៊ុយហានប៉ាយក៏បានឈរសម្លក់សម្លឹងមុខរបស់ឆឹងស៊ីជាប់ជានិច្ច
ប៉ុន្តែចៅយីងអ្នកបម្រើរបស់ឆឹងស៊ីក៏បែរជាសួរអ្នកប្រុសរបស់ខ្លួនថាអ្នកប្រុសមិនបានជាអ្នកប្រុសទៅឈរសម្លក់សម្លឹងមុខគេធ្វើអីឆឹងស៊ីថាឯងនិយាយប្រាប់ដែរហ្នឹងឯងមិនឃើញទេគេគឺអ្នកសម្លឹងមើលមុខរបស់យើងមុនតើអញ្ចឹងចៅយីងថាអីទេអ្នកប្រុសចាំខ្ញុំជួយសម្លក់មុខគេជាមួយនឹងអ្នកប្រុសអញ្ចឹងយើងមានភ្នែក4ប្រកបយកឈ្នះគេហើយសួយហានប៉ៃមេកងសន្តិសុខហ្នឹងមិនចំណាយពេលយូរនោះទេគាត់ក៏សួរកាត់កាត់តែម្ដងថាសួរឆឹងស៊ីតើលោកព្រមសហការជួយដោះស្រាយរឿងក្តីនឹងជាមួយនឹងខ្ញុំបានដែរឬក៏អត់ទេប៉ុន្តែនៅពេលនោះឆឹងស៊ីថាអត់ទេខ្ញុំត្រូវការពេលវេលាគិតមើលសិនត្រាប់តែនៅពេលហ្នឹងហានប៉ៃគេក៏បានដកដាល់ក្រវែងឆ្វាច់ឆ្វាច់ភ្ជង់ទៅលើកករបស់ឆឹងស៊ីតែម្ដងហើយឲ្យជំរឿនទៅកាន់ឆឹងស៊ីជ្រើសរើសភ្លាមថាឥឡូវនឹងទី1លោកយល់ព្រមសហការស៊ើបក្តីជាមួយនឹងខ្ញុំទី2ទៀតគឺលោកនៅដីគុកនឹងបន្តទៅទៀតឆាប់ឆ្លើយភ្លាមមកនៅពេលនោះឆឹងស៊ីថាបានខ្ញុំយល់ព្រមសហការគ្នាបន្តមកឆឹងស៊ីក៏លួចប្រាប់ទៅកាន់ចៅយីងអ្នកបម្រើរបស់ខ្លួនឲ្យទៅស៊ើបមើលនៅក្នុងក្រុងហ្នឹងតើនៅកន្លែងណាមានលក់កណាត់សូដែលមានតម្លៃដែលគេបានប្រទះឃើញនៅក្នុងរទេះសេះហ្នឹងជាមួយនឹងទឹកថ្នាំដែលមានតម្លៃដែរចំណែកហានប៉ៃមិនបានដឹងនោះទេគេក៏បញ្ជាទៅឲ្យឆឹងស៊ីហ្នឹងចេញទៅស៊ើបក្តីជាមួយនឹងគេជាបន្ទាន់ដោយសារតែរឿងក្តីមួយហ្នឹងមិនអាចបញ្ជាពេលបាននោះទេវាគឺជារឿងក្តីសំខាន់ក៏ប៉ុន្តែឆឹងស៊ីបាននិយាយថាអត់ទេខ្ញុំត្រូវការងូតទឹកសិនរឿងក្តីសំខាន់ចំពោះលោកក៏ប៉ុន្តែការងូតទឹកវាសំខាន់ចំពោះខ្ញុំត្រូវជម្រះចង្រៃចេញសិនឆឹងស៊ីងូតទឹកបណ្ដាមើលទៅលើផែនទីដែលគេបានរកឃើញនៅក្នុងរទេះកើតហេតុនឹងបណ្ដាហើយក៏គិតនៅក្នុងចិត្តតែម្នាក់ឯងថារឿងក្តីមួយនេះគឺពិតជាគួរឲ្យចាប់អារម្មណ៍មែនមួយសន្ទុះក្រោយមកស្រាប់តែហានប៉ៃបានសម្រុកចូលទៅក្នុងបន្ទប់ដែលគេងូតទឹកហ្នឹងរួចក៏ដកដាវគម្រាមទៅកាន់ឆឹងស៊ីថាមកបានហើយឆាប់ចេញទៅស៊ើបប្តីជាមួយនឹងខ្ញុំនៅពេលនោះឆឹងស៊ីក៏បានបាច់មសៅម្យ៉ាងសន្តំទៅលើហានប៉ៃឲ្យគេដួលសន្លប់បាត់ទៅហើយគេក៏បាននិយាយថាខ្ញុំស្អប់បំផុតអាណាគេដែលមករំខានពេលដែលខ្ញុំងូតទឹកនិយាយទៅស៊ូឆឹងស៊ីហ្នឹងគាត់គឺជាមនុស្សម្នាក់ដែលស្អាតស្អាតសំបីតែប៉ះអីប៉ះអីចម្លែកអាក្រិចនេះហ្នឹងគាត់យកកសែងទ្រាប់ហើយបន្ទាប់ពីងូតទឹករួចហើយឆឹងស៊ីក៏បានដោះយកសម្លៀកបំពាក់របស់មេកងស៊ួយហានប៉ៃនឹងយកទៅពាក់បាត់ទៅហើយនៅពេលដែលគេបានភ្ញាក់ដឹងខ្លួនឡើងមកវិញឃើញថ្ងាសរបស់គេមានរូបអណ្ដើកមួយអញ្ចឹងនៅពេលហ្នឹងអ្នកទាំងពីរក៏បានបដូរសម្លៀកបំពាក់គ្នាពាក់គឺស៊ូឆឹងស៊ីបរោះដែលក្លែងក្លើមរាងស្អាតហ្នឹងគាត់ពាក់សម្លៀកបំពាក់មេកងវិញម្ដងចំណែកឯស៊ុយហានប៉ៃគេស្លៀកសម្លៀកបំពាក់របស់ស៊ូឆឹងស៊ីគឺសម្លៀកបំពាក់ពណ៌សហ្នឹងណាអញ្ចឹងនៅពេលដែលហានប៉ៃបានដើរទៅដល់នោះស៊ូឆឹងស៊ីគាត់ក៏បាននិយាយចំអកទៅឲ្យហានប៉ៃវិញថាលោកមេកងហានណាមិនគោចំណាយពេលយូរម្ល៉េះទៅរងទៅដើរមកដល់ទីនេះចំណាយពេលមួយម៉ោងទៅហើយលោកយឺតបែបហ្នឹងស៊ើបក្តីមិនទាន់ខ្ញុំបន្តិចក្រោយមកឆឹងស៊ីក៏បានធំក្លិនក្រអូបដូចជានៅជាប់រទេះដែលបានកើតហេតុការណ៍ពីក្នុងយប់ហ្នឹងអញ្ចឹងហើយគេក៏បាននាំហានប៉ៃដើរសម្ដៅទៅកាន់កន្លែងដែលគេធំក្លិននឹងទៅនៅតាមផ្លូវនោះគេដើរបណ្ដាសួរទៅកាន់ហានប៉ៃបណ្ដាថាលោកមេកងហានលោកមានប្រពន្ធហើយឬនៅហើយប្រាក់ខែលោកធ្វើជាមេកងសន្តិសុខបានប្រមាណដែរកំពុងតែសួរនាំរពើលពុយរំខានគេហ្នឹងស្រាប់តែកលេចមកខាងក្រោយវិញបែរជាឃើញសាកសពជាច្រើនត្រូវបានគេចងព្យួរនៅក្នុងព្រៃហ្នឹងអញ្ចឹងមេកងហានប៉ៃក៏ចង់ទៅកាត់ខ្សែទម្លាក់សាកសពចុះមកក្រោមដើម្បីពិនិត្យមើលក៏ប៉ុន្តែឈុនស៊ីនឹងបានខាត់ថាឈប់សិនលោកទៅកាត់ប៉ុន្តែទម្លាក់សាកសពមកកុំឲ្យមកប៉ះខ្លួនរបស់ខ្ញុំឲ្យសោះហើយណាមួយទៀតសម្លៀកបំពាក់របស់ខ្ញុំដែលលោកកំពុងតែពាក់ហ្នឹងកុំឲ្យបន្លាចឲ្យសោះអញ្ចឹងនៅពេលដែលទម្លាក់សាកសពមកហើយគេសង្កេតឃើញថាសាកសពទាំងអស់នោះគឺជាក្រុមសម្ដែងដែលមានគ្នាចំនួន11នាក់ក៏ប៉ុន្តែសាកសពបែរជាឃើញត្រឹមតែ9នាក់នោះទេគឺបាត់ចំនួន2នាក់ហើយអញ្ចឹងទាំង2នាក់ហ្នឹងក៏ចាប់ដើមវិភាគទៅលើសាកសពមួយហ្នឹងដែលស៊ូឈុនស៊ីនឹងក៏បានប្រទះឃើញថាសាកសពទាំងអស់នេះមិនមែនស្លាប់ដោយសារតែការចងព្យួរកករបស់គេនឹងទៅលើនោះទេគឺត្រូវបានគេយកមកចងព្យួរតាមក្រោយបន្ទាប់ពីពួកគេបានស្លាប់ទៅហើយចំណែកហានប៉ៃបានប្រទះឃើញថានៅលើសាកសពគឺមានមុខរបួសស្នាមដាវដែលត្រូវគេចាក់ហើយដាវនោះមិនធម្មតានោះទេគឺមានចង្អោ2ប៉ុន្តែមូលហេតុនៃការស្លាប់ពិតប្រាកដនោះគឺត្រូវថ្នាក់បំពុលទៅវិញនៅពេលនោះឈុនស៊ីនឹងក៏ខឹងគាត់ថាលោកឯងដដើមខ្ញុំនិយាយអស់អញ្ចឹងសើបក្តីនឹងមិនអញ្ចឹងទៅនិយាយចំគឺដដើមទីវិភាណាវិភាចុះវិភាឡើងឈុនស៊ីនឹងគាត់ខឹងគាត់ថាលោកឯងសើបតែឯងពិភាតែឯងទេខ្ញុំសម្រាកសិនហើយព្រឹកឡើងនៅពេលដែលឈុនស៊ីបានភ្ញាក់ពីដំណេកមកវិញកំពុងតែអង្គុយអាំងមន់ញ៉ាំនោះគឺហានប៉ៃនៅតែពិភាទៅលើសាកសពដដែលអញ្ចឹងហើយគេក៏បានពេបជ្រៀតទៅកាន់ហានប៉ៃថាអូវិភាសាកសពយឺតម្លឹមឡើងនោះសើបក្តីមិនទាន់ខ្ញុំទៅកាលពីយប់ខ្ញុំវិភាខ្ញុំសើបរឿងក្តីមែនប៉ុន្តែឥឡូវដល់ពេលដែលខ្ញុំត្រូវឆ្ងាញ់វិញម្ដងហើយកំពុងតែនិយាយគ្នានឹងស្រាប់តែគេបានលើសម្រាយនារីម្នាក់ស្រីឲ្យជួយនៅពេលដែលពួកគេបានរត់ទៅមើលនោះក៏ឃើញថាគឺជាឈូហានឈិងកូនស្រីរបស់លោកចៅវាយស្រុកសោះគេមកតាមទីនេះគឺដើម្បីជួយសើបរឿងក្តីទៅដល់ហានប៉ៃហ្នឹងហើយប៉ុន្តែបើជាមានក្រុមឃាតករមួយក្រុមតាមចាប់នាងទៅវិញនៅពេលនោះក្រុមឃាតករក៏បានរត់ទៅអស់ឈិនស៊ីប្រទះឃើញថាអូអ្នកនាងហានឈិងមកទីនេះប្រកបជាដោយសារតែស្នេហាហើយអញ្ចឹងហើយក៏ទុកឲ្យអ្នកទាំងពីរនៅស្នេហាជាមួយនឹងគ្នាទៅគេក៏យកលេសនឹងចាក់ចេញពីកន្លែងនឹងបាត់ដោយជ្រើសរើសការនៅក្នុងពេលនោះគេក៏បានមកជួបជាមួយនឹងអ្នកបម្រើរបស់គេគឺចៅយីងដែលចៅយីងបានរកឃើញថាប្រភពនៃកណាត់សូត្រជាមួយនឹងទឹកថ្នាំដ៏មានតម្លៃដែលគេយកទៅសរសេរជារូបគំនូរដែលទួប្រុសបានប្រទះឃើញនឹងគឺមានប្រភពចេញពីហាងមួយនេះដែលហាងមួយនេះអ្នកដែលអាចទិញកណាត់សូត្រជាមួយនឹងទឹកថ្នាំនឹងបានតរតែកក់ប្រាក់5,000ដំឡឹងជាមុនសិនបានអាចចូលទៅមើលរបស់របរតាមក្រោយបានទួប្រុសថាអាយ៉ា5,000ដំឡឹងថ្លៃខ្លាំងម្ល៉េះមិនគុំមិនទៅប្លន់តែម្ដងទៅ
ស្រាប់តែនៅពេលនោះគេក៏បានប្រទះលើសំឡេងចម្លែកនៅក្នុងបន្ទប់មួយនោះអញ្ចឹងហើយគេក៏បានដើរចូលទៅលួចមើលទៅគឺឃើញថាមានឃាតករម្នាក់កំពុងតែរឹតកាយនៅខាងក្នុងហ៎ចំណែកចៅយីងឯនេះវិញគេមានទូនីតិយាមនៅខាងក្រៅហើយឡែងតែរវល់មើលទៅកាន់ស្រីស្អាតម្នាក់នឹងឯងភ្លេចខ្លួនសំបីតែហាន់ប៉ាយដើរឆ្លងកាត់ទ្វារនោះក៏គេមិនដឹងផងនេះពិតជាយាមទ្វារមែនទ្វារអត់ទៅណាទេចូលទៅដល់ក្នុងភ្លាមឈិនស៊ីគេភ្ញាក់ព្រឺសុកសុកបាជាមានមនុស្សម្នាក់មកឈរខាងក្រៅដែលគេមិនដឹងខ្លួនគិតករនៅខាងក្នុងក៏បានដឹងខ្លួនហើយក៏បានផ្លោះតាមបអួយគេចខ្លួនបាត់ទៅអញ្ចឹងពួកគេក៏បានចូលទៅខាងក្នុងដើម្បីដេញតាមដែលឈិនស៊ីវិញគេបានប្រទះឃើញសាកសពរបស់តកែហាងនៅទីនោះចឹងហើយគេបានទៅពិនិត្យមើលទៅក៏ឃើញថាមានដាវចង្អោពីរនៅទីនឹងដែរពិនិត្យចុះពិនិត្យឡើងទៅគេកាន់កន្សែងមួយកាន់ទៅលើសាកសពណាដោយសារតែគ្នាស្អាតហ៎គ្នាមិនចង់ប៉ះពាល់របស់អ្វីដែលកក្រិចអញ្ចឹងសិតទៅប្រើប្រាស់កន្សែងនៅពេលនោះគេស្ទាបឃើញកែងជើងរបស់តកែហាងដូចជាលាក់ទុកអ្វីមួយក្នុងស្បែកជើងរបស់គាត់ព្រមទាំងដោះស្បែកជើងមកភ្លាមក៏ស្អុយឲ្យងួងតែម្ដងឈិនស៊ីក៏លន់មាត់ថាណែតកែហាងបើនៅពេលដែលលោកជួបប្រទះជាមួយនឹងឃាតករបើលោកដោះតែស្បែកជើងមិនតិចឃាតករប្រកាសជារត់បាត់ហើយគេលែងហ៊ានសម្លាប់លោកបាត់ទៅហើយមិនគុំព្រមដោះស្បែកជើងដែលនៅពេលនោះឈិនស៊ីបានប្រទះឃើញផែនទីពាក់កណ្ដាលទៀតដោយទៅនឹងផែនទីដែលគេបានរកឃើញនៅក្នុងរទេះដែរដែលនៅពេលដែលផ្គុំគ្នាទៅវាគឺជាទីតាំងផ្ទះមួយដ៏ធំតែម្ដងប៉ុន្តែនៅពេលដែលហានប៉ៃបានវិលត្រឡប់មកវិញពីការតាមប្រមាញ់ឃាតករនោះឈិនស៊ីក៏បានយកផុសតាំងដែលគេបានរកឃើញទៅលាក់ទុកនឹងបានកុហកថាគេមិនបានប៉ះពាល់និងមិនបានរកឃើញអ្វីនោះទេទើបនៅពេលនោះហានប៉ៃបែរជាមិនជឿហើយក៏បានទៅឆែកខ្លួនរបស់ឈិនស៊ីទៅក៏ធ្វើឲ្យបន្តោងគួយរបស់ឈិនស៊ីធ្លាក់បែកមើលទៅទឹកមុខរបស់ហានប៉ៃដូចជាគេស្គាល់ជាមួយនឹងបន្តោងគួយមួយនឹងដែរក៏ប៉ុន្តែដោយសារតែមានការសង្ស័យទៅលើឈិនស៊ីខ្លាំងពេកថាគេបានចូលមកបំផ្លាញផុសតាំងនៅកន្លែងកើតហេតុដូចជាមានបំណងមិនល្អអញ្ចឹងហើយហានប៉ៃក៏បានចាប់ឈិនស៊ីយកទៅឃុំទុកម្ដងទៀតបាត់ទៅក៏ប៉ុន្តែនៅពេលដែលហានប៉ៃបានចូលទៅជួបជាមួយលោកចៅវាយស្រុកលោកចៅវាយស្រុកបានជាប្រាប់ថារឿងក្តីមួយនេះគឺថ្នាក់លើបានបញ្ជាឲ្យគាត់នឹងបញ្ចប់ការស៊ើបអង្កេតហើយអញ្ចឹងហើយមិនចាំបាច់ស៊ើបអង្កេតបន្តទៀតនោះទេធ្វើទៅតាមបញ្ជារបស់ថ្នាក់លើទៅបានហើយក៏ប៉ុន្តែហានប៉ៃបានប្រកែកថាអត់ទេរឿងក្តីមួយនឹងគឺមានមនុស្សស្លាប់ច្រើនណាស់ចុះបើខ្ញុំនៅតែបន្តការស៊ើបអង្កេតទៀតគិតយ៉ាងម៉េចលោកចៅវាយស្រុកថាបើឯងនៅតែបន្តស៊ើបអង្កេតរឿងក្តីមិនស្ដាប់បញ្ជារបស់យើងនោះទេនឹងឲ្យផ្លាក់បញ្ជាជាមេកងរបស់ឯងមកអញ្ចឹងឯងចង់ស៊ើបអ្វីក៏ស៊ើបបន្តទៀតទៅថ្ងៃក្រោយបើឯងមានបញ្ហាអ្វីនោះអត់ពាក់ព័ន្ធជាមួយនឹងសាលាស្រុករបស់យើងនោះទេអញ្ចឹងហានប៉ៃក៏សុកចិត្តបោះផ្លាក់បញ្ជាជាមេកងស៊ើបអង្កេតនឹងប្រគល់ទៅឲ្យលោកចៅវាយស្រុកវិញហើយគូគេតាំងចិត្តថាត្រូវតែស៊ើបអង្កេតរឿងក្តីនេះបន្តទៅទៀតអញ្ចឹងដោយសារតែរឿងក្តីនឹងត្រូវបញ្ចប់ការស៊ើបអង្កេតហើយឈិនស៊ីក៏ត្រូវបានគេដោះលែងនៅពេលនោះឈិនស៊ីក៏បានស្កាត់មកជួបជាមួយនឹងហានប៉ៃបន្តឲ្យបានទទួលដំណឹងថាហានប៉ៃសុកចិត្តបោះបង់តំណែងជាមេកងសន្តិសុខនឹងចោលគឺដាច់ខាតគេតាំងចិត្តត្រូវស៊ើបរឿងក្តីបន្តទៅទៀតដូច្នេះហើយឈិនស៊ីក៏ចាប់អារម្មណ៍ឃើញថាម្នាក់នឹងអាចទុកចិត្តបានដូច្នេះគេក៏ចាប់ដើមសម្ដែងប្រាប់ពីការពិតដែលគេបានស៊ើបដឹងជាមួយនឹងផុសតាំងដែលគេបានរកឃើញនៅកន្លែងកើតហេតុប្រមាណដងនឹងឲ្យហានប៉ៃបានដឹងដែរបន្តមកអ្នកទាំងពីរនាក់ក៏ស្ម័គ្រចិត្តធ្វើការស៊ើបអង្កេតរឿងក្តីនឹងជាមួយនឹងគ្នាក៏ប៉ុន្តែហានប៉ៃមានលក្ខខណ្ឌមួយគឺតម្រូវឲ្យឈិនស៊ីត្រូវតែស្ដាប់បង្គាប់របស់គេធ្វើតាមសម្ដីរបស់គេកុំលាក់វត្ថុតាមផ្សេងៗទៀតនៅពេលក្រោយសោះអញ្ចឹងនៅពេលនេះឈិនស៊ីក៏បានយករូបគំនូរដែលគេបានរកឃើញទាំងពីរផ្ទះផ្គុំចូលគ្នាហើយសួរទៅកាន់ហានប៉ៃថាវាមើលទៅតំណងជាទីតាំងផ្ទះមួយដ៏ធំនៅក្នុងស្រុកហ្នឹងហើយអញ្ចឹងតើលោកជាមេកូនៅក្នុងស្រុកហ្នឹងមានធ្លាប់ឃើញដែរឬក៏អត់ទេតើផ្ទះនេះគឺនៅឯណាប៉ុន្តែហានប៉ៃថាខ្ញុំមិនដែលឃើញទេឈិនស៊ីក៏ដូចដងចំអកទៅឲ្យថាស្អីគេលោកគឺជាមេកងនៅទីនេះបាទជាមិនដឹងអីអញ្ចឹងហើយស៊ើបរឿងក្តីមិនដឹងចុះ